អានឹងត្រង់ចំណុចនឹងដោយសារអីប្រសាងជាទូនីតិតបកិច្ចជួយសរសៃឈាមប្រទេសជាតិរហូតអតីតកាលជំនន់ក្រោមអាណានិគមបារាំងដែលបារាំងធ្វើបាបយើងមានអាចារ្យហេមជឿមានលោកសង្ឃខាញ់មានលោកនូដូងមានប្រដេជគុណខៀវជុំបង្ខាត់អីជាដើមដាក់ប្រាយខ្មែរយើងទាំងប្រសាទទាំងលោកហ្នឹងតបដើម្បីទៀនទាវប្បធម៌គឺពួកអាវធំហ្នឹងគឺលោកសង្ឃនេះឯងហើយត្រង់ចំណុចហ្នឹងជាអតិតកាលអតិតកាលគឺប្រសាងគឺជាដាវជូជុំមុខខាងមុខគេគឺមិនស្ដាយស្នោះអឡោះអឡៃបងប្អូនពុយពងវងតកោយើងហ៊ានអាកាសដើម្បីជួយសង្គមដើម្បីប្រទេសជាតិមិនមែនគាត់តែយើងរីនអោបសញ្ញាបត្រតែដើម្បីថាអូគេមិនមានចិត្តមនសិការដើម្បីស៊ីគេពីគេនោះទេអានេះបាបអកម្មធ្ងន់ណាស់នៅក្នុងសង្គមមួយនោះត្រាណាយើងចូលរួមចំណាយទាំងអស់គ្នាមិនមែនកណាម្នាក់ឯងទៅទូដីប្រទេសកម្ពុជាទាំងមូលបាទក្រាអឺអញ្ចឹងគុណចាស់នេះគិតធ្វើម៉េចពីព្រោះថាតែងើបមួយគេចាប់ចាប់មួយហើយគេថែមទាំងគេនិយាយថាអឺ3មួយចំអាមក៏គេមិនអោយបាត់បង់ដែរតើអឺគេអះអាងអញ្ចឹងទៅគុណចាស់ហាត់អីក៏មិនជឿទុកចិត្តគេរដ្ឋាភិបាលគេនេះក្នុងនាមយើងជាបញ្ញវន្តយើងមិនទៅចេះជឿពេលបដាស់ទេខ្ញុំកណាជាអ្នករៀនមិនមែនខ្ញុំកណាទៅជឿពេលបដាស់គេនិយាយមួយម៉ាត់កណាជឿកណាត្រូវការស្អាតជ្រឿរីស៊ឺរបស់ខ្ញុំកណាត្រូវមើលប្រភពពីអះអាងផ្សេងផ្សេងគេនិយាយគោលនយោបាយគេនិយាយមិននិយាយទៅរឿងសិទ្ធិរបស់គេគេថាមិនបាត់ចំអាមរឿងសិទ្ធិរបស់គេប៉ុន្តែខ្ញុំកណាមិនទៅចេះជឿពេលបដាស់ទេយើកលាមអសូរ10យ៉ាងព្រោះធររបស់ព្រះសម្មាសម្ពុទ្ធមកដាក់នៅគោលការណ៍យើងមិននឹងជឿអីយើងត្រូវការស្អាតជ្រឿប្រភពសឹងគុណចាស់ឬគុណចាស់ទៅរៀនគុណចាស់ត្រូវធ្វើនៅខេបបត់មួយឲ្យគេទៅគុណចាស់ទៅគប់ពីរាយពីគេពីនេះមនុស្សដាក់ឲ្យអត់មានការសើចជ្រឿរីសើចខ្លួនឯងច្បាស់លាស់តើទៀងយកសញ្ញាបត្រមកគុណវុឌ្ឍិទៅគ្រូវាយតម្លៃនោះគេឲ្យយើងទេគេអត់ឲ្យទេចឹងដឹងមកពីណាពីណាបើប្រទេសគុណចាស់វិញអូស្ត្រាលីវិញលួចគប់ពីគេប្រហែលគេចូលទៅស្កេននេះវាឆ្លើយតបអានេះតាមប្រភព IT កាលណានេះនិយាយលួចគេប្រមាណសើជ្រីខ្លួនឯងប្រមាណអាហ្នឹងគេដឹងច្បាស់ហ្មងអាហ្នឹងប្រភពគេចងកូដវាច្បាស់អាហ្នឹងយើងនិយាយពីរបៀបការសើជ្រីបែបអាកាសនេះអញ្ចឹងក្នុងនាមយើងជាបញ្ញវន្តទៅយើងស៊ឺជឿពេលបដាស់មិនអាជឿពេលបដាស់ហ្នឹងហើយអតីតកាលគេថាចាំអ្នកមានបុណ្យជីសេះសអទៅទីសានទៅទូលកម្ពីទៅអាហ្នឹងទឹកដីយើងបានមកវិញឥឡូវបានស្អីមនោគមអ្នកនយោបាយគេបង្កើតឡើងតែយើងវិបត្តិនឹងអស់ហាទឹកដីយើងទៀតនោះអានេះជារឿងបញ្ហាធំគុណចាស់មិនជើងចេះជឿពេលបដាស់ទេមុននឹងជឿអីយើងត្រូវរីស៊ឺឲ្យច្បាស់លាស់មានហេតុផលសមត្ថកម្មឬសក្តិសានថាសំបីទៅខ្ញុំកណាបង្រៀនកូនសិស្សខ្ញុំកណាក៏ដោយខ្ញុំកណាតែឲ្យជឿលើខ្ញុំកណាប៉ុន្តែគ្រូគាត់ជាណែនាំ 5% 95% នៅលើកូនសិស្សកូនសិស្សខ្លួនឯងសមត្ថកម្មការសើជឿខ្លួនឯងហើយរកឃើញខ្លួនឯងគ្រូគាត់តែជាតម្រង់ទិសទេនៅក្នុងនាមយើងធ្វើអញ្ចឹងតែម្ដងកណាអត់ចេះជឿពេលបដាស់ទីគុណចាស់ទោះនិយាយមិនលៀនមកកោដងក្រោយខ្ញុំកណាមិនជឿអាចជំនឿដែលជឿពេលបដាស់នឹងហើយតែធ្វើឲ្យយើងបាត់ទឹកដីខ្វះការរៀនសូត្រខ្វះការស្អាតជ្រៅពិភពលោកគេទៅដល់ឱកាសឯងនៅតែបនស្នន់នៅតែធុដងមកវិនិច្ឆ័យមនុស្សប៉កែបើប៉កែយើងជឿយកអាដៅមកវិញមកមិនបាច់ឲ្យបាត់ទេអានឹងជារឿងហ្នឹងយើងអត់ចេះជឿពេលបដាស់ទេកណាយើងត្រូវការស្អាតជ្រៅទៅតាមដានទៅស៊ើបសង្កេតអង្កេតអីឬប្រវត្តិសាស្ត្រទឹកដីរបស់យើងបន្តទៀតកណាប្រវត្តិសាស្ត្រយើងចាប់តាមតាំងពីសម័យជ័យជេដ្ឋាទី2ក៏យើងឲ្យបានទឹកដីឲ្យទឹកដីឲ្យគេហាត់តបឲ្យគេមកសំនៅបណ្ដោះអាសន្នគេស្នាក់នៅទីបំផុតគេបានរហូតដល់ទឹកដីកម្ពុជា24ខេត្ត21ខេត្តក្រុង21ខេត្តរហូតដល់សប្ដាហ៍ថ្ងៃហេតុអីក៏យើងនៅតែជឿទុកចិត្តថាយួនហ្នឹងទៅ70រស់សធัวមកធ្វើការរស់ស៊ីជាមួយយើងបន្តទៅទៀតតែហេតុដូចម្ដេចប្រវត្តិសាស្ត្រដដែលដែរគុណចាស់ដោយសារគេមានមនោគមវិជ្ជានយោបាយគេច្បាស់លាស់គុណចាស់យើងមិនថាយូនអនទេយូនគេខ្លាំងគេមានការរៀនសូត្រច្បាស់លាស់យើងនិយាយការពិតតែម្ដងអញ្ចឹងមកកណាតែនិយាយប្រាប់គុណចាស់ថាក្នុងនាមយើងបើចង់បានទឹកដីកម្ពុជាក្រោមមកវិញទោះត្រាណាយើងពង្រឹងពីគុណវុឌ្ឍិចំណេះដឹងរបស់យើងសេដ្ឋកិច្ចរបស់យើងច្បាស់លាស់នយោបាយយើងច្បាស់លាស់បើយើងនៅតែបាយបិនទៅជាបាយបាតបាយបាតទៅជាបាយបិនយើងមិនអាចទៅរួចគេមានយុទ្ធសាស្ត្រត្រឹមត្រូវគុណចាស់គេមានការបង្រៀនកូនសិស្សគេនឹងឲ្យទៅរៀននៅសាកលវិទ្យាល័យនៅអូស្ត្រាលីផងនៅអាមេរិកផងនៅបារាំងនៅប្រទេសទំនើបទំនើបកាន់ច្រើនណាស់ដើម្បីពង្រឹងទីទឹកដីរបស់គេដើម្បីគេចង់បានរបស់យើងត្រង់ចំណុចនឹងហើយដោយសារយើង
ដាក់បាយសាមគ្គីគ្នាឯងឈ្លោះគ្នាឯងហើយមិនឲ្យតម្លៃគ្នាឯងសູ້ថាយូនវាដែរនិយាយរឿងវាអាក្រក់គ្នាវាទេវាអត់ដែរនិយាយទេចំណុចហ្នឹងសំបីតែយើងមេដឹកនាំយើងទៅប្រទេសគេក៏ដោយទៅយូនក៏ដោយគេផ្ដាំផ្ញើថាជួយមើលផងផ្ដាំផ្ញើជួនជាតិយូននៅលើទឹកដីខ្មែរមានសមាគម25ខែក្រុងជួយពន្លឿនប៉ះសពតឬសញ្ជាតិអីឲ្យពេញលេងផងសູ້ថាយើងជាអ្នកឆន្ទៈគូតែយើងទៅដល់ការទៅប្រជុំនៅប្រទេសយូនវិញយើងគូតែនិយាយថាប្រាំផ្ញើជួយមើលខ្មែរដើមផងនៅកម្ពុជាក្រោមជួយប្រាំផ្ញើអានឹងជារឿងចំណុចមួយយើងត្រូវប្រើតលយភាពនយោបាយដូចគ្នាមិនមែនឲ្យគេជន់លើយើងតាមអាវាសាយទេគុនចាស់ការតាមដានពីព្រឹត្តិការណ៍នយោបាយពិភពលោកយើងអ្នករៀនអ្នកមើលអ្នកអានហើយអ្នកសង្កេតឲ្យច្បាស់លាស់ត្រង់ចំណុចហ្នឹងដោយសារគេមានគោលការណ៍គេច្បាស់លាស់គេចង់លេបបំផាក់ទឹកដីយើងឲ្យដំណើរទៅខាងលិចហូជាមិញនិយាយឲ្យបណ្ដាំផ្ញើដល់កូនគេដល់កូនដល់ចៅដល់ទូដល់លាគេថាកុំជឿអាពួកអៅធំគឺលោកសង្ឃនេះឯងពួកលោកសង្ឃគឺមានចិត្តបណ្ដាសកាជាងប្រសពដោយសារយើងជាអ្នកបួសដឹងច្បាស់ពីយន្តការរបៀបគេលេបបំផាក់ទឹកដីយើងហើយយើងស៊ូថាយូនវាដែរដឹងគុណយើងដែរយូនខាងជើងយូនខាងត្បូងពីដើមវាអត់ត្រូវគ្នាណាវាឆ្លោះគ្នាណាវាខំគ្នាវាណាចុងក្រោយតែយើងអ្នកជួយវានេះឲ្យវាចូលសំរងសាមគ្គីគ្នាហើយអានឹងហើយយូនគឺជាក្ពើរបស់យើងតាសំបីតែសម្ដេចសែននោះក៏និយាយដែរជាក្ពើដោយសារគាត់ចាញ់នយោបាយរបស់ហូជីមិញនេះឯងជាមហាមិត្តអានឹងជារឿងកាពិនយល់ទេយើងប្រវត្តិសាស្ត្រដែរជាប្រវត្តិសាស្ត្រសច្ចភាពយើងជាបញ្ញវន្តយើងហ៊ាននិយាយហ៊ានប្រតិបកម្មមានអះអាងវីដេអូអីត្រឹមត្រូវតាមានសុខថាយូនវាដែរធ្វើសេចក្តីល្អដល់យើងនេះអត់ដែរទេយូនគឺជាក្ពើរបស់ខ្មែរយើងនិយាយកុំជឿមួយជីវិតយើងត្រូវតែជឿខ្លួនយើងជាខ្មែរគ្នាយើងហើយសាមគ្គីគ្នាបើយើងនៅតែបាក់បែកប្រទេសក្នុងថ្ងៃណាវេលាណាវាលេបបំផាក់ទឹកដីយើងបន្ថែមគុណណាគុណចាស់គុណចាស់លើកឡើងបាញ់មិញកណាលើសូពាក្យថាអាវធំអាវធំនោះគឺតំណាងឲ្យប្រសងគឺជាអ្នកមានអាវធំហើយមានពណ៌លឿងនឹងទៀតអាវខោខោជើងមួយតើឥឡូវនឹងអៅធំនឹងជើងអានឹងខោជើងមួយហ្នឹងសម្ពុតខោសម្ពុតជើងមួយហ្នឹងតើសពថ្ងៃនៅមានអត្តពលដែរទេទាំងអងឯងក្រាបវាមានកត្តាពីរមួយមានអត្តពលមួយមិនមានអត្តពលដោយសារនៅក្នុងស្ថាប័នប្រទេសកម្ពុជាយើងបើប្រសងមានទូនីតិនំណៃនៅក្នុងស្ថាប័នអីមួយឬវត្តឬអារាមលោកមានការសម្ពីតដែរទោះលោកក៏ស្រាញ់ជាតិដែរប៉ុន្តែលោកធូរមិនកើតដោយសារមិនហ៊ានលះបង់មនសិកាទឹកដីយើងតាមដានការសង្កេតយើងដឹងប៉ុន្តែប្រសិនបើថ្ងៃណាមួយយើងមិនដឹងឮមិនខ្វល់ពូហូជីមិញបានផ្ញើទៅដល់ជនជាតិសាសគេហើយគឺលោកសង្ឃហ្នឹងហើយសម្បីតែកម្មជាក្រោមយើងឃើញទោះយើងនៅក្រោមកំណាប់ដៃអីការត្រួតត្រារបស់យើងមែនប៉ុន្តែយើងនៅឈឺឆ្អាលនៅប្រសពខ្សែសរសាវប្បធម៌នៅវត្តអារាមគ្រប់ជ្រៃគ្រប់ជ្រុងជ្រោយអាហ្នឹងឯងត្រង់ចំណុចហ្នឹងដោយសារអីប្រសងជាទូនីតិតបកិច្ចជួយសរសៃឈាមប្រទេសជាតិរហូតអតីតកាលជំនន់ក្រោមអាណានិគមបារាំងដែលបារាំងធ្វើបាបយើងមានអាចារ្យហេមជឿមានលោកសង្ឃខាញ់មានលោកនូដូងមានប្រដេជគុណខៀវជុំប៉ាំងខាត់អីជាដើមដាក់ប្រាយខ្មែរយើងទាំងប្រសាទទាំងលោកហ្នឹងតបដើម្បីទៀនទាវប្បធម៌គឺពួកអៅធំហ្នឹងគឺលោកសង្ឃនេះឯងហើយត្រង់ចំណុចហ្នឹងជាអតីតកាលអតីតកាលគឺព្រះសង្ឃគឺជាដាវជូមុខខាងមុខគេគឺមិនស្ដាយស្នោះអាឡោះអាឡៃបងប្អូនពុយពងវងតកោយើងហ៊ានអាកាសដើម្បីជួយសង្គមដើម្បីប្រទេសជាតិមិនមែនគាត់តែយើងរីនអោបសញ្ញាបត្រតែដើម្បីថាអូគេមិនមានចិត្តមនសិការដើម្បីស៊ីគេពីគេនោះទេអានេះបាបអកម្មធ្ងន់ណាស់នៅក្នុងសង្គមមួយនោះត្រាណាយើងចូលរួមចំណាយទាំងអស់គ្នាមិនមែនកណាម្នាក់ឯងទៅទូដីប្រទេសកម្ពុជាទាំងមូលបានប៉ុន្តែជាការរួមចំណាយដែលខ្ញុំកណាធ្វើបានមានសិទ្ធិសេរីភាពក្នុងកណាជាអ្នករៀនសូត្រសាវជ្រាវមិនធ្លាក់លើកាសទេចំណាយការសិក្សារៀនសូត្រដើម្បីបដល់ប្រឹក្សាយោបល់តាមសារព័ត៌មានតាមការបង្រៀនកូនសិស្សអីផ្សេងផ្សេងហ្នឹងគឺជារឿងគុណប្រយោជន៍សម្រាប់ប្រទេសជាតិយ៉ាងហោចណាស់ក៏40ឆ្នាំក៏មានកូនសិស្សរាប់រយរាប់ពាន់អ្នកពីក្រោយឲ្យស្គាល់ពីប្រវត្តិពិតដែរសម្បីខ្ញុំកណាបរិញ្ញកូនសិស្សក៏កណាយកមនោគមវិជ្ជាមួយថាឆ្នាំបាយរបស់ព្រះសង្ឃនៅនឹងពុទ្ធបរិស័ទដែរតាក់តែងនឹងតែសក្តីមានវីដេអូមានបង្រៀនមានការឲ្យសិស្សមានឆន្ទៈបណ្ណសិកាឲ្យស្គាល់ពីទឹកដីមិនគាត់តែឆាន់បាយដេកឆាន់បាយដេកនោះទេអានេះជាបញ្ហាមួយធ្ងន់ណាស់ព្រះអង្គទូនីតិព្រះអង្គមានសង្កហធរទូនីតិដល់ប្រសាទមានទូនីតិច្បាស់លាស់ណាស់ព្រះអង្គពេលព្រឹកធ្វើអីពេលយប់នៅធ្វើអីពេលថ្ងៃធ្វើអីច្បាស់
ដោយសារយើងមិនយកទូនីតិចំពោះប្រពន្ធតើឲ្យច្បាស់លាស់បើយើងយកទូនីតិប្រពន្ធច្បាស់លាស់មិនទឹកដីយើងបាត់បង់ទេដោយសារយើងមិនឈឺឆ្អាលនៅក្នុងសង្គមជាតិនេះឯងគុណណាណាគុណចាស់កត្តាអ្វីទៅបានធ្វើឲ្យប្រសងគុណចាស់លើកឡើងមិញហាក់ដូចជាមានសម្ពាធតើកត្តាអ្វីទៅដែលធ្វើឲ្យលោកមិនហ៊ានចេញមុខមិនហ៊ានធ្វើការតស៊ូជាមួយនឹងគុណចាស់ហើយជាមួយនឹងការអ្នកស្នេហាចិត្តផ្សេងហ្នឹងទៀតប្រាប់ដោយសារមហិច្ឆតាហៅថាលៀបហៅថាលោកធរយុអយុសសើនិន្ទាវាបើមនុស្សវាស្លាញ់យុនិងស្លាញ់ទូនីតិតំណែងមានណាគេទៅចូលរួមជាមួយយើងទេយល់យល់កណានិយាយស៊ូថាប្រសំប្រមាណប្រមាណ10000អង្គនៅប្រទេសខ្មែរទៅអ្នករៀនសូត្រនៅទីក្រុងភ្នំពេញប្រមាណអង្គដែលសញ្ញាបត្រអង្គខ្លះដល់សញ្ញាបត្រ2មិនអាចនិយាយថា3ទេបណ្ឌិតបញ្ញាបត្រអនុបណ្ឌិត2ឬ3ប៉ុន្តែស៊ូថាយកមកធ្វើអីកើតមិនហ៊ានបញ្ចេញនយោផងមិនហ៊ាននឹងបដិលតម្លៃសង្គមឧទាហរណ៍ខ្លួនឯងជាបញ្ញវន្តអានឹងបញ្ញវន្តស្អីវាអន់ជាងសត្វសត្វទៅទៀតនោះសត្វវាចេះធ្វើនយោបាយបែបសត្វវាស្គាល់កូនស្គាល់ម៉ែវាហើយយើងជាមនុស្សហ៎មនុស្សសត្វវាចេះធ្វើនយោបាយបែបធម្មជាតិអញ្ចឹងក្នុងនាមយើងជាយុវជនប្រសងហ្នឹងគឺដឹងលើក្នុងសង្គមមិនមែនចំពោះមនុស្ស2 3គ្រាប់ទៅនិយាយសង្គមយើងទាំងអស់គ្នានិយាយស្រេចប៉ុន្តែបើលេខបបាក់បាត់វប្បធម៌អរិយធម៌ទឹកដីហ្នឹងហើយអ្នកនោះក៏មិននៅសុខដែរវារងគ្រោះមុនគេ